បាទសូមចម្រើនពរញាតិញោមនេះគឺសកម្មភាពជាងកំពុងតបោកសម្អាតពីដានសាលាឆាន់បាទសកម្មភាពនេះអាត្មាថតនៅថ្ងៃទី3ខែ2ឆ្នាំ2019វេលាម៉ោង9ព្រឹកបាទណាហើយសូមចម្រើនពរផងដែរថាបច្ចុប្បន្នយើងបោកបានរួចបាន2ផ្ទាំងញាតិញោមបាទមើលផ្ទាំងធំធំណាស់ហើយពិបាកបោកដែរបាទណាយើងបោកបាន2ផ្ទាំងហើយហើយនេះគឺជាផ្ទាំងទី3ហើយយើងត្រូវបោកសម្អាតប្រមាណជា15ផ្ទាំងញាតិញោម15 16ទាំងអស់ហ្នឹងបាទយើងត្រូវបោកសម្អាតហ្នឹងគឺ15បាទសម្អាត15ណានេះយើងបោកអាកដាលមុនបាទដើម្បីយើងបានគូគំនូរមុនណាបាទបោកអាកដាលមុនណាញោមណាបាទហើយបាទនេះគឺយើងកន្លែងនេះយើងបោករួចហើយបើហើយត្រូវគូគំនូរខាងមុខនេះប្រមាណថ្ងៃខាងមុខទៀតនេះនេះគឺជាទីអ្នកជាងគំនូរគេកំពុងតែនេះណាបងណាគេចងដើម្បីគូគំនូរបងខ្ញុំញោមទាំងបន្តិចការ៉េទេ50ការ៉េផ្លាយហ្នឹងណាហ្នឹងហើយអញ្ចឹងមកប្លង់នេះគំនូរវាជាមិនថោកប្រមាណទេញោមបាទបន្លោះនេះយើងបោករួចហើយចម្រើនពណ៌នេះអានេះយើងបោករួចមុនគេបាទណាបន្លោះនេះ